សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel YouTube របស់ខ្ញុំបាទនៅក្នុងវីដេអូនេះយើងនឹងសិក្សាបន្តទាក់ទងនឹង WhatsApp Messenger ខ្ញុំសូមបង្ហាញជូនអ្នកទាំងអស់គ្នាអំពីមុខងារមួយគឺ two step verification នៅលើ WhatsApp Messenger នេះអូខេឥឡូវយើងចុច open ដើម្បីចូលទៅកាន់ app អូខេវាទាមទារ verify your identify បានទាក់ទងនឹងការ scan ម្រាមដៃដែលខ្ញុំបានដាក់ដំណើរការកាលពីម្សិលមិញបាទវាជាសុវត្ថិភាពមួយដែរសម្រាប់ smartphone ដែលគាត់ដែលវាមាន smartphone ដែលវាមានសមត្ថភាពក្នុងការប្រើប្រាស់ scan មេដៃscan មេដៃនៅលើ app នេះគឺវាមានមុខងារហ្នឹងវាដូចជា bank ធនាគារ app bank ធនាគារដែរគឺវាមានអញ្ចឹងក៏ល្អមួយយ៉ាងដែរជាសុវត្ថិភាពមួយដែរអូខេឥឡូវយើងដោយសារមិញវាអត់បង្ហាញកន្លែង friend កន្លែងនេះ chat នេះថ្ងៃនេះគឺវា refresh មកគឺមានឈ្មោះបាន friend មិត្តភ័ក្តិក្រុមគ្រួសារបាទគឺវា load contact ដោយសារតែយើងមានលេខទូរស័ព្ទរបស់ពួកគាត់ហើយពួកគាត់បានប្រើប្រាស់ WhatsApp អញ្ចឹងហើយវាបង្ហាញនៅលើ app WhatsApp ហ្នឹងអូខេឥឡូវយើងចូលទៅកាន់ setting ដើម្បី check មើលចុច setting បន្ទាប់មកយើងចុច account ចុចពី account បន្ទាប់មកយើងនឹងឃើញអក្សរទី3នឹងហើយបាទគឺ two step verification យើងចុច two step verification មកវានឹងប្រាប់ព័ត៌មានយើង for add security enable two step verification which will require a PIN when registering your phone number with WhatsApp again អូខេនេះជា security មួយដែលយើងគួរ enable វាឬក៏យើងបើកវាដំណើរការវាដូចជានៅលើ Facebook ដែរ two step verification គឺនៅលើ Facebook នោះគឺមុខងារវានៅពេលដែលយើងបើកមុខងារ two step verification នោះវានឹងប្រាប់យើងនៅពេលដែលយើង log in នៅលើdevice ផ្សេងនៅលើ computer ផ្សេងឬក៏នៅលើទូរស័ព្ទដៃផ្សេងទោះបីជាយើងដាក់ password ត្រឹមត្រូវមិនក៏ដោយក៏វាផ្ញើសារបាទក៏វាផ្ញើសារលេខកូដដូចជា6ខ្ទង់ឬក៏6 8ខ្ទង់ខ្ញុំភ្លេចដែរបាទគឺវាផ្ញើសារបញ្ជាក់ទៀតអញ្ចឹងហើយវាជានឹងគឺ two step មាន step ទី2 two step ទី2ក្នុងការបញ្ជាក់ថាវាជា account របស់យើងពិតប្រាកដមែនបាទទោះបីជាអ្នកដែលគេស្គាល់ password របស់យើងគេយកទៅ log in នៅលើ device ផ្សេងចូលក៏ដោយក៏ប៉ុន្តែវាត្រូវតែមាន two step verification ម្ដងទៀតមានតែលេខកូដបញ្ជាក់ទី2ម្ដងទៀតទើបអាចចូលទៅ account នឹងបានអូខេឥឡូវយើងនឹង enable two step verification នៅលើ WhatsApp នេះតែម្ដងបាទចុច enable មកបាទបន្ទាប់ចុច enable enter a 6-digit PIN which you be asked for when you register your phone number with WhatsApp អូខេឥឡូវគេឲ្យយើងបញ្ចូល PIN code 6ខ្ទង់នោះបាទឥឡូវរនកសេទៅយើងស្រឡាញ់លេខកូដមួយណា6ខ្ទង់យើងអាចដាក់ចូលក្នុងនេះបានបាទបន្ទាប់ពីយើងវាយ6ខ្ទង់នោះហើយវានឹងឲ្យយើងវាយបញ្ជាក់6ខ្ទង់ដែលយើងបានវាយនឹងម្ដងទៀតថាយើងបានវាយលេខដែលយើងបានកំណត់នឹងត្រឹមត្រូវហើយឬនៅអញ្ចឹងណាបាទបន្ទាប់មក add an email address to your account which will be used to reset your PIN if you forget it and safeguard your account អូខេបើយើងភ្លេចលេខ6ខ្ទង់នោះលេខដែលយើងដាក់6ខ្ទង់មិញអញ្ចឹងហើយយើងអាចដាក់ email របស់យើងបាទឥឡូវខ្ញុំយក email របស់ខ្ញុំដើម្បីដាក់ចូលទៅក្នុងWhatsApp នឹង security បាទអូខេយើងអាចបំពេញ email មក email ដែលយើងប្រើប្រាស់ជា personal របស់យើងបាទអូខេបន្ទាប់ពីយើងវាយ Gmail របស់យើងចូលរួចហើយយើងផ្ទៀងផ្ទាត់ម្ដងទៀតថា Gmail របស់យើងត្រឹមត្រូវហើយឬនៅអូខេបើត្រឹមត្រូវហើយយើងនឹងចុច next បន្តទៀត
confirm your email address confirm ម្ដងមិនស្អីយើងបញ្ជាក់មើលទៀតណាបើយ៉ាងវាខុសយើងអាចគេផ្ញើទៅលេខaddress Gmail អ្នកផ្សេងយើងចាប់បដ ாய் នេះទាក់ទងនឹងសុវត្ថិភាព WhatsApp ចឹងហើយយើងត្រូវមើលឲ្យត្រឹមត្រូវសិនមកត្រូវហើយយើងចុច save apply setting បាទ two step verification is enabled អូខេហើយយើងចុច done មានន័យថាមុខងារ two step verification របស់យើងត្រូវបានបើកដំណើរការហើយបើយើងចង់ change ឲ្យPIN ឬក៏ change email យើងអាចចុច change ឬក៏ disable វាក៏បានដែរអូខេនេះគឺជាសុវត្ថិភាពមួយដែលខ្ញុំតែងយកចិត្តទុកដាក់តាក់ទងទៅនឹងលើបណ្ដាញសង្គមក៏ដូចជា app ដែលគេមានមុខងារឬក៏មានសមត្ថភាពក្នុងការពង្រឹងសុវត្ថិភាពក្នុងការប្រើប្រាស់របស់យើងហើយនេះគឺជាវីដេអូមួយដែលខ្ញុំព្យាយាមសិក្សាវាហើយក៏ចែករំលែកដល់អ្នកទាំងអស់គ្នាដែលគាត់មួយចំនួនគាត់អត់បានដឹងឬក៏គាត់អត់បានសូវយកចិត្តទុកដាក់អញ្ចឹងបើគាត់ឃើញវីដេអូនេះគាត់អាចញាក់រលឹកឬគាត់អាចស្វែងយល់បន្ថែមទាក់ទងនឹង app ដែលគាត់ប្រើប្រាស់ឬក៏ social media ផ្សេងៗដែលទាក់ទងនឹង security សុវត្ថិភាពនៅក្នុងការប្រើប្រាស់របស់យើងវាចាំបាច់ណាក្នុងការរក្សាឯកជនភាពរបស់យើងទាក់ទងនឹង message ឬក៏យើងការលេងសារប្រចាំថ្ងៃជាមួយគ្រួសារជាមួយមិត្តភ័ក្តិចឹងហើយវាចាំបាច់ក្នុងការយើងសិក្សាទាក់ទងនឹង security social media ហ្នឹងអូខេសង្ឃឹមបងប្អូនទាំងអស់គ្នាអាចយល់បានទាក់ទងទៅនឹង two step verification នៅលើ WhatsApp នេះជាវីដេអូទី2ទាក់ទងនឹង WhatsApp បើសិនជាបងប្អូនទាំងអស់គ្នាមានចម្ងល់អ្វីទាក់ទងនឹង WhatsApp two step verification ហ្នឹងបងប្អូនទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះបានយើងនឹងសិក្សាជាមួយគ្នាបន្តទៀតចែករំលែកគំនិតល្អៗទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះបើសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយ subscribe channel របស់ខ្ញុំក៏ដូចជា like វីដេអូនេះដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនពី channel របស់ខ្ញុំជាបន្តទៀតក៏ដូចជាការលើកទឹកចិត្តក្នុងការធ្វើវីដេអូប្រភេទបែបនេះយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតអរគុណច្រើនសូមជម្រាបលា